វិភាគគោលនយោបាយលើកឡើងថាទាល់តែដាក់ទណ្ឌកម្មរបបលោកហ៊ុនសែនទើបមានដំណោះស្រាយនយោបាយដែលឈានទៅដោះលែងលោកកឹមសុខានិងស្ដារប្រជាធិបតេយ្យឡើងវិញអ្នកជំនាញខាងកិច្ចការទំនាក់ទំនងការទូតនិងគោលនយោបាយការបរទេសលោកសាស្ត្រាចារ្យបណ្ឌិតអ៊ីសុផលប្រាប់អាស៊ីសេរីតាមសារអេឡិចត្រូនិកថាជាកិច្ចចាប់ផ្ដើមគឺត្រូវដាក់ទណ្ឌកម្មជាក់លាក់ណាមួយសិនសំខាន់បំផុតគឺដាក់ទណ្ឌកម្មផ្នែកពាណិជ្ជកម្មបន្ទាប់មកទៀតគឺគុំទទួលស្គាល់របបលោកហ៊ុនសែនតាមរយៈការព្យួរអាសនៈកម្ពុជានៅឯអង្គការសហប្រជាជាតិលោកបញ្ជាក់បន្ថែមថាការដែលគ្រាន់តែចេញសេចក្តីថ្លែងការណ៍មិនសូវមានប្រសិទ្ធភាពដោយការចាត់វិធានការជាក់ស្ដែងនោះឡើយលោកថាធ្វើមានប្រសិទ្ធភាពជាងថាការលើកឡើងរបស់អ្នកវិភាគគោលនយោបាយរូបនេះគឺស្របពេលដែលលោក Randall Shriver ឧបការីរដ្ឋមន្ត្រីការពារជាតិអាមេរិកសម្រាប់កិច្ចការសន្តិសុខអាស៊ីនិងប៉ាស៊ីហ្វិកកាលពីថ្ងៃទី7ខែសីហាបានស្នើឲ្យមានការដោះលែងប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាភ្លាមៗថ្លែងនៅឯវិទ្យាស្ថានសហគ្រាសអាមេរិក The American Enterprise Institute ដោយលើកអំពីការព្រួយបារម្ភចំពោះបញ្ហារំលោភសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនៅកម្ពុជាលោក Randall Shriver បញ្ជាក់ថាគោលនយោបាយសហរដ្ឋអាមេរិកចង់ឃើញប្រទេសដែលជាដៃគូពាណិជ្ជកម្មរបស់អាមេរិកគោរពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យលោកបញ្ជាក់ថាប្រទេសចិនកាន់តែមានឥទ្ធិពលខ្លាំងនៅកម្ពុជាដូច្នេះសហរដ្ឋអាមេរិកត្រូវតែផ្ដល់នូវជំរើសមួយប្រសើរជាងនេះសម្រាប់ប្រជាពលរដ្ឋកម្ពុជាលោក Randall Shriver បញ្ជាក់ជំហរមិនទទួលស្គាល់ការបោះឆ្នោតនៅកម្ពុជានិងរំលឹកអំពីសេចក្តីថ្លែងការណ៍របស់សេតវិមានដែលថាសហរដ្ឋអាមេរិកនឹងចាត់វិធានការទណ្ឌកម្មជាច្រើនបន្ថែមទៀតWe're committed to even deeper engagement with Southeast Asia. សហរដ្ឋអាមេរិកបញ្ញាពង្រឹងទំនាក់ទំនងរបស់យើងកាន់តែខ្លាំងជាមួយនឹងប្រទេសអាស៊ានប៉ុន្តែយើងមិនអាចឈរអោបដៃមើលស្ថានភាពរំលោភសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនៅប្រទេសទាំងនោះបានទេព្រោះស្ថានភាពអាក្រក់នេះវាប៉ះពាល់ដល់ទំនាក់ទំនងរបស់យើងបញ្ហានៅកម្ពុជាគឺយើងខ្វល់ខ្វាយចំពោះការវិវត្តទៅរកភាពកាន់តែអាក្រក់នៃស្ថានភាពនយោបាយក្រោយពីការបោះឆ្នោតខ្លាំងៗនៅកម្ពុជាកាលពីសប្តាហ៍មុនសេតវិមានបានចេញសេចក្តីថ្លែងការណ៍រួចហើយដោយសម្ដែងពីការខកចិត្តយ៉ាងខ្លាំងបំផុតហើយក៏បានបញ្ជាក់ចំហថាអាមេរិកនឹងចាត់វិធានការដាក់ទណ្ឌកម្មនានាដើម្បីតបតទៅនឹងការបោះឆ្នោតបែបនេះក្នុងពេលជាមួយគ្នានេះលោកហ៊ុនសែនត្រូវតែដោះលែងមេដឹកនាំគណៈបកប្រឆាំងគឺលោកកឹមសុខាជាបន្ទាន់ព្រោះលោកហ៊ុនសែនឃុំខ្លួនលោកកឹមសុខាដោយខុសច្បាប់និងធ្វើឲ្យលោករងសម្ពាធផ្លូវចិត្តនិងបញ្ហាសុខភាពធ្ងន់ធ្ងរបើទោះជាយ៉ាងណាក្តីក៏លោកអ្នកណែនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផានចាត់ទុកជំហរអាមេរិកថាធ្វើទាំងទទឹងទឹះលោកផៃស៊ីផានប្រាប់សារព័ត៌មានក្នុងស្រុកថាការស្នើសុំរបស់ឧបការីរដ្ឋមន្ត្រីការពារជាតិអាមេរិករូបនេះគឺខុសទិសដៅព្រោះសំណុំរឿងរបស់លោកកឹមសុខាគឺពុំស្ថិតនៅក្នុងដែនសមត្ថកិច្ចរបស់រដ្ឋាភិបាលឡើយគឺកំពុងស្ថិតនៅក្នុងនីតិវិធីរបស់តុលាការបើទោះបីជាលោកផៃស៊ីផានការពារថារបបលោកហ៊ុនសែនមិនជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់តុលាការយ៉ាងណាក្តីក៏របបនេះរងការរិះគន់ថាអនុវត្តស្តង់ដារ2ក្នុងរឿងក្តីពាក់ព័ន្ធនឹងមន្ត្រីបកប្រឆាំងហើយស្ថាប័នធំធំរួមមានស្ថាប័ននីតិបញ្ញត្តិនិងតុលាការសុទ្ធតែរងក្រោមឥទ្ធិពលបកកណ្ដាលអំណាចមិនតែប៉ុណ្ណោះករណីចាប់ខ្លួនលោកកឹមសុខានេះគេមើលឃើញថាធ្វើឡើងនៅក្នុងចេតនានយោបាយបណ្ដាប្រទេសប្រជាធិបតេយ្យនិងសហរដ្ឋអាមេរិកសម្ដែងការសោកស្ដាយចំពោះការបោះឆ្នោតនៅកម្ពុជាកាលពីថ្ងៃទី29ខែកក្កដាថាមិនសេរីមិនយុត្តិធម៌និងមិនត្រឹមត្រូវនិងមិនតំណាងឲ្យឆន្ទៈពិតប្រាកដរបស់ប្រជាពលរដ្ឋខ្មែរនោះឡើយជុំវិញនឹងសម្ពាធអន្តរជាតិនេះដែរលោកបណ្ឌិតអ៊ីសុផលបន្តថាលោកហ៊ុនសែនហាក់ដូចជាមិនទាន់ថ្លែងសារផ្កើនឲ្យអន្តរជាតិប្រញាប់ដាក់ទណ្ឌកម្មកម្ពុជាដោយកាលពីមុនបោះឆ្នោតនោះទេលោកបណ្ឌិតអ៊ីសុផលក៏រងចាំមើលដែរថាតើលោកហ៊ុនសែនហ៊ានបបួលអន្តរជាតិគួរប្រញាប់ដាក់ទណ្ឌកម្មលើរបបលោកដែរឬយ៉ាងណាបើលោកហ៊ុនសែនហ៊ានបបួលឲ្យអន្តរជាតិដាក់ទណ្ឌកម្មឲ្យឆាប់នោះមានន័យថាលោកហ៊ុនសែនមិនជឿថាអន្តរជាតិហ៊ានដាក់ទណ្ឌកម្មរបបលោកនោះឡើយបាទលោកអ្នកនាងជាទីមេត្រីក្រសួងការបរទេសនៃរបបក្រុងភ្នំពេញបានបង្ហាញថាមានប្រទេសចំនួន2បន្ថែមទៀតនៅក្នុងតំបន់អាស៊ានដែលបានផ្ញើសារអបអរសាទរព្រឹត្តិការណ៍បោះឆ្នោតកាលពីថ្ងៃទី29ខែកក្កដាស្របពេលដែលប្រទេសចិនរុស្ស៊ីវៀតណាមនិងឡាវបានបង្ហាញជំហរគាំទ្រការបោះឆ្នោតនោះរួចទៅហើយក៏ប៉ុន្តែក្រុមប្រទេសនិយមប្រជាធិបតេយ្យរួមមានសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបជាដើមនោះប្រកាសមិនទទួលស្គាល់លទ្ធផលនៃការបោះឆ្នោតនោះទេលិខិតរបស់ក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិចុះកាលពីថ្ងៃទី8ខែសីហាឲ្យដឹងថារដ្ឋមន្ត្រីការបរទេសហ្វីលីពីន
បានផ្ញើលិខិតអបអរសាទរចំពោះជោគជ័យនៃការបោះឆ្នោតនៅកម្ពុជារដ្ឋមន្ត្រីការបរទេសហ្វីលីពីនសរសេរថាក្នុងនាមលោកប្រធានាធិបតីរ៉ូដ្រីโกឌីតាក់តេនិងប្រជាជនហ្វីលីពីនសូមអបអរសាទរចំពោះរដ្ឋាភិបាលនិងប្រជាពលរដ្ឋកម្ពុជាចំពោះការបោះឆ្នោតនេះពេលថ្មីៗនេះដែលប្រព្រឹត្តទៅប្រកបដោយសន្តិភាពនិងសណ្តាប់ធ្នាប់ប្រទេសហ្វីលីពីននៅតែបដិញ្ញាចិត្តធ្វើការជាមួយនឹងកម្ពុជាដើម្បីពង្រឹងទំនាក់ទំនងជាមិត្តភាពនិងពង្រឹងកិច្ចសហប្រតិបត្តិការក្នុងការក្នុងកម្រិតទ្វេភាគីរវាងតំបន់និងអន្តរជាតិចំណែកឯលិខិតរបស់នាយករដ្ឋមន្ត្រីថៃនីដំសនីប្រយុទ្ធច័ន្ទអូចាសរសេរថាតាំងនាមឲ្យរដ្ឋាភិបាលនិងប្រជាជនថៃលោកប្រយុទ្ធច័ន្ទអូចាសូមអបអរសាទរចំពោះជ័យជំនះយ៉ាងច្រើនលើសលប់របស់គណបកប្រជាជនកម្ពុជាក្នុងការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផានហៅការប្រកាសគាំទ្រការបោះឆ្នោតរបស់រដ្ឋាភិបាលហ្វីលីពីននិងថៃថាជាភាពត្រឹមត្រូវតាមគោលការណ៍អាស៊ានដែលមិនជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងប្រទេសដទៃសម្រាប់លោកផៃស៊ីផានប្រទេសដែលចង់ដាក់ទណ្ឌកម្មលើរបបក្រុងភ្នំពេញគឺគ្រាន់តែដើម្បីដាក់អាណានិគមឬក៏ចង់ការពារក្រុមអ្នកនយោបាយគណបកប្រឆាំងដែលលោកផៃស៊ីផានហៅថាជាការការពារក្រុមអាយ៉ងរបស់ខ្លួនតែប៉ុណ្ណោះសមាជិកក្រុមអ្នកវិភាគវ័យក្មេងលោកបងដែតយល់ថាការប្រកាសគាំទ្រការបោះឆ្នោតពីសមាជិកអាស៊ានគឺពួកគេចង់កេងចំណេញកិច្ចសហប្រតិបត្តិការគ្នាក្នុងតំបន់ទៅវិញទៅមកតែប៉ុណ្ណោះគិតមកត្រឹមថ្ងៃទី9ខែសីហាយ៉ាងហោចណាស់មានរដ្ឋាភិបាលចំនួន6ប្រទេសដែលប្រកាសរបបកុម្មុយនីសឬក៏មានដឹកនាំបច្ចុប្បន្នដែលមានចរិតបែបផ្ដាច់ការនិយមបានប្រកាសគាំទ្រការបោះឆ្នោតនេះក្នុងនោះក៏រួមមានប្រទេសរុស្ស៊ីចិនវៀតណាមឡាវហ្វីលីពីននិងថៃស្របពេលដែលប្រទេសប្រជាធិបតេយ្យដែលមានសេដ្ឋកិច្ចរឹងមាំដូចជាសហរដ្ឋអាមេរិកសហគមន៍អឺរ៉ុបអូស្ត្រាលីជាដើមកំពុងពិចារណាវិធានការឆ្លើយតបអាចជាទណ្ឌកម្មឬក៏បន្ថែមទណ្ឌកម្មលើរបបក្រុងភ្នំពេញដោយសារតែប្រទេសទាំងនោះចាត់ទុកថារបបនេះរៀបចំការបោះឆ្នោតមិនត្រឹមត្រូវមិនសេរីមិនយុត្តិធម៌មិនឆ្លុះបញ្ចាំងឆន្ទៈរបស់ប្រជាពលរដ្ឋខ្មែរបាទលោកអ្នកនាងជាទីមេត្រីតកតងជាមួយនឹងព័ត៌មានដាច់ដោយឡែកមួយទៀតទោះបីជាស្ថានភាពបញ្ហាវិបត្តិនយោបាយដោះស្រាយមិនទាន់ចេញយ៉ាងណាក្តីក្រសួងការងារជូនដំណឹងថាខែសីហានេះនឹងមានកិច្ចប្រជុំប្រាក់ឈ្នួលគោលកម្មករក្រុមសហជីពធំៗមួយចំនួនយល់ថាការកំណត់ប្រាក់ឈ្នួលគោលខាងមុខនេះគឺយ៉ាងហោចណាស់ក៏ត្រូវបានត្រឹម1លានរៀលឬក៏250ដុល្លារដែរទើបអាចធ្វើឲ្យកម្មករអាចរស់នៅសមរម្យយោងទៅលើតម្លៃទីផ្សារទំនិញនិងតម្រូវការជាក់ស្ដែងប្រធានសហភាពសហជីពកម្មករលោករងឈុនព្រួយបារម្ភពីភាពខ្វះការយកចិត្តទុកដាក់ក្នុងការដំឡើងប្រាក់កម្មករឲ្យបានសមរម្យនេះដោយសារតែសហជីពដែលគិតគូរពីប្រយោជន៍កម្មករមានការចូលរួមតិចតួចណាស់ឥឡូវនេះខ្ញុំបាទនឹងសម្ភាសផ្ទាល់ជាមួយនឹងលោករងឈុនតាមទូរស័ព្ទជុំវិញបញ្ហានេះបន្តបាទសូមជម្រាបសួរលោករងឈុនបាទបាទសូមជម្រាបសួរបាទបាទលោករងឈុនតកតងជាមួយនឹងប្រាក់គោលនេះខាងសហភាពសហជីពកម្មកររបស់លោកហ្នឹងគឺសម្ដែងក្តីព្រួយបារម្ភហ្នឹងគឺថាមិនសង្ឃឹមថាគេនឹងយកចិត្តទុកដាក់ដើម្បីឲ្យដំឡើងប្រាក់ហ្នឹងរហូតដល់ទៅ250ដុល្លារតាមអ្វីដែលលោកថាជាប្រាក់គួរតែសំរុំចាប់ដើមពីប៉ុណ្្នឹងតើហេតុអ្វីបានជាលោកព្រួយបារម្ភនៅក្នុងរឿងនេះហើយហេតុអ្វីបានតរតែ250បានគ្រប់គ្រាន់សំរុំបាទអលនីយើងមានច្បាប់ស្ដីពីប្រាក់ឈ្នួលអបអរមាដូច្នេះមិនមែនដោយពីកាលកន្លងមកទេកន្លងមកសក្តិយើងមានសិទ្ធស្មើតាមសក្តិរៀងរៀងខ្លួនហើយយើងមានសិទ្ធធ្វើកុបកម្មឬបាតកម្មអហិង្សាដើម្បីទៀនទាបច្ចុប្បន្នជួនកម្មកកម្មករនេះប៉ុន្តែបច្ចុប្បន្ននេះដែលយើងទៅតែកថាច្បាប់ស្ដីពីបច្ចុប្បន្នអបបរមានទៅតែសភាអនុម័តកាលពីខែមុនមកចូលជាធរមានដូច្នេះច្បាប់នឹងទៅចងនៅចងសក្តិដែលមានថាសក្តិមានលក្ខណៈឯកគ្រាតាពីកម្មអរណាចឹងនឹងប្របាកធ្វើការទៀនទានមានការលំបាកក្នុងការធ្វើការពីជំនាញប្រាក់ឈ្នួលរបស់បងប្អូនកម្មករកម្មការនេះពីព្រោះនៅក្នុងច្បាប់នឹងគេមានបង្កើតក្រមប្រឹក្សាជាតិប្រាក់ឈ្នួលអបអរមាហើយក្រុមប្រឹក្សាជាតិប្រាក់ឈ្នួលអបអរមានេះមាន
ៅ3ភាគីវាមានភាគីរដ្ឋាភិបាលភាគីសហគមន៍និងភាគីនយោជកហើយក្នុងភាគី11ហ្នឹងវាមានតំណាងឲ្យ16នាក់បាទខាងរដ្ឋាភិបាល16នាក់ខាងនយោជក16នាក់ខាងសហគមន៍16នាក់សរុប38នាក់គឺយើងឃើញអសម្លេង48បើយើងមើលខាងភាគីរដ្ឋាភិបាលបូកជាមួយនយោជកទៅសម្លេងលើសលុបហើយដូច្នេះយើងមិនអាចការពារនៅអ្វីដែលយើងរកឃើញយកទៅដាក់ធ្វើការពិភាក្សាគ្នានោះទេហើយនៅក្នុងនោះក៏ត្រូវតែចែកទៀតគោលចំហរួមរវាងសហគមន៍ហើយយើងដឹងហើយសហគមន៍មានលំនៀការទៅខាងនយោជកខាងរដ្ឋាភិបាលហើយនឹងលំនៀការមួយទៀតគឺនៅកដាអញ្ចឹងឃើញថាក្រមសហគមន៍ហ្នឹងវាមានលំនៀការផ្សេងផ្សេងគ្នាអញ្ចឹងយើងត្រូវរកកដាដើម្បីកំណត់គោលចំហរួមមួយហើយបើសិនជាកំណត់សម្រួលបានទេទៅធ្វើការបោះឆ្នោតរកសម្លេងភាគច្រើនមកខាងអានឹងដែរដែលជាបញ្ហាដល់យើងរកអគោលចំហរួមជោគទៅទៅចែកនៅក្នុងក្រុមប្រឹក្សាជាតិប្រឈមអបអរមានហើយសម្លេងត្រូវទៀងទាប្រជុំទី1សម្រាប់ទៅលើប្រឈមដែលរកឃើញហ្នឹងត្រូវសម្លេងឯកឆានហើយបើសិនជាជុំទី1រកសម្លេងឯកឆានមិនបានទេគឺជុំទី2ត្រូវឲ្យសម្លេង50ហើយសពបងមួយមួយយើងហៅថាសម្លេងច្រើនអត់ដាច់ខាតហ្នឹងបាទដែលមានវត្តមានអញ្ចឹងបើយើងមើលភាគីសហជីពវាមានចែកចេញជា2ទៀតហើយបើយើងរកអគោលចំហរួមនឹងឃើញហើយសហជីពខ្លួនឯងដែលអាចទៅភាពទៅលើគោលចំហរួមហ្នឹងហើយនៅពេលដែលប្រជុំថ្នាក់ជាតិហ្នឹងមិនការពារអ្វីដែលសហជីពបានឯកភាពគ្នាទេបានជាទៅឯកភាពជាមួយខាងរដ្ឋាភិបាលហើយនឹងនយោជកអញ្ចឹងហើយបានជាខ្ញុំថានឹងពិបាកការពារនៅផលប្រយោជន៍របស់កម្មករកម្មការនេះណានៅពេលដែលមានច្បាប់នេះទៅយើងបាត់បង់នៅសិទ្ធិសេរីភាពក្នុងការការពារសិទ្ធិរបស់ជនកម្មករកម្មការនេះបាទលោករងឈុនធម្មតាសហជីពគឺការពារឲ្យផលប្រយោជន៍កម្មករអ្វីដែលលោកលើកឡើងអំបញ្ញមិញនេះវាហាក់បីដូចជាផ្ទុយទៅនឹងគោលការណ៍និងគោលបំណងនៃការបង្កើតសហជីពហើយបើសិនជាសហជីពការពារឲ្យត្រូវកែនៅក្នុងនេះនោះគឺចង់មិនចង់ផលប្រយោជន៍កម្មករវានឹងត្រូវបាត់ហើយហើយដោយសារតែច្បាប់ដែលលោកបានលើកឡើងមិញហ្នឹងចងកតបកិច្ចនៃប្រាក់ខែគោលហ្នឹងគឺបានន័យថាបើប្រាក់ខែគោលកំណត់ប៉ុណ្ណឹងហើយមិនមានការតវ៉ាបានទេតើបែបនេះមុននឹងការចងច្បាប់អញ្ចឹងហើយសហជីពមួយចំនួនគ្រប់គ្រងទៅខាងតកែរោងចក្រក៏ដូចជាខាងភៀកគីរដ្ឋាភិបាលបែបនេះធ្វើឲ្យសហជីពនៅតិចតួចណាស់ដែលអាចនឹងតវ៉ាឲ្យខ្វះសម្លេងនៅក្នុងការលើកអាបញ្ហាដែលជាកង្វល់របស់កម្មករហ្នឹងឲ្យយកចិត្តទុកដាក់ចុះនៅពេលដែលច្បាប់នេះមុននឹងចេញនេះតើការដែលគេពិនិត្យទៅលើលក្ខណៈវិនិច្ឆ័យលោករងឈុននៅក្នុងការកំណត់ប្រាក់ខែសមស្របហ្នឹងតើ170ហ្នឹងគឺគេបដោតទៅលើអ្វីបានចេញ170នឹងបាននៅពេលដែលលោកថាតើតែ250ហ្នឹងគឺហេតុអីបានជាមានការរកឃើញខុសគ្នាកន្លែងហ្នឹងបាទក្លងមកសហជីពយើងធ្លាប់បានរកឃើញយើងយកទៅដាក់ទៅចែកជាគោលការណ៍យើងរកទៅតាមការលក្ខណៈវិជ្ជាសាស្ត្រដែលយើងរកឃើញកាលថាដែលទៀមទាក្លងមកហ្នឹងថា207ដុល្លារដែលខ្ញុំមិនភ្លេចទេតែឆ្នាំក្លងមកហ្នឹងប៉ុន្តែយើងប្រាក់ទៅចរចាគ្នាទៅបាទដល់ហើយមិនអាចយើងមិនការយើងមិនអាចការពារនៅសំណើដែលយើងរកឃើញនឹងយកដាក់ចែកគ្នានឹងទេបាទរហូតដល់ធ្លាក់នៅសល់តែ170ដុល្លារបាទ170ដុល្លារហ្នឹងអានឹងទាញពឹងគ្នាខ្លាំងមែនទេផងហើយនៅក្នុងដែលយើងរកឃើញថា207ដុល្លារហ្នឹងសក្តិមួយចំនួនហ្នឹងមិនការពារអ្វីដែលខ្លួនបានឯកភាពគ្នាជាឯកភាពគ្នាជាគោលការណ៍ផងទេនៅពេលដែលប្រជុំថ្នាក់ជាតិសម្រាប់បើជាទៅគ្រប់គ្រងខាងនយោជកខាងរដ្ឋាភិបាលទៅវិញអាហ្នឹងបើជាចំណោទបញ្ហាហើយដូចនៅពេលខាងមុខនេះដែលមានកិច្ចប្រជុំខាងមុខនេះហើយស្វែងរកប្រឈមជូនកម្មករហ្នឹងវាមិនខុស
ពីអ្វីដែលធ្លាប់ចរចាកន្លងមកគឺសំឡេងដែលការពារកម្មកតនឹងមិនគ្រប់គ្រាន់ទេបាទគាត់បានសំឡេងតែរដ្ឋាភិបាលភាគីរដ្ឋាភិបាលហើយនឹងនយោជកនឹងច្រើនលើសលុបហើយសម្រាមសំឡេងកាក់ជីបដែលមាននានាតែនយោជកនឹងរដ្ឋាភិបាលបឋមពីលើនឹងទៀតគឺសំឡេងលើសលុបមែនទែនហើយដូច្នេះសំឡេងបកដាលនឹងគឺមានសំឡេងទឹកទូបំផុតក្នុងការការពារប្រកខែជួបកម្មករនឹងហើយការស្រាវជ្រាវគឺសំផែកទៅលើលក្ខណៈវិនិច្ឆ័យដោយស្ថានភាពគួរសារអត្រាអតិផរណាឬនៃការចំណាយរួមនៅប្រចាំថ្ងៃរបស់ក្រុមកម្មករនឹងបានហើយហើយមួយទៀតទៅលើការសេដ្ឋកិច្ចឬមួយផលិតភាពអីសពបែបយ៉ាងហ្នឹងដែលជាមូលដ្ឋានក្នុងការស្រាវជ្រាវលោករងឆុនបើពិនិត្យមើលអ្វីតាមប្រសាសន៍របស់លោកលើកឡើងនឹងគឺមានបញ្ហាប្រឈមច្រើនណាស់សម្រាប់សហភាពសហជីពរបស់លោកនៅក្នុងការតវ៉ាឲ្យដំឡើងប្រាក់បៀវត្សកម្មករនឹងឲ្យរហូតទៅដល់អ្វីដែលចង់បានថាយ៉ាងហោចក៏ត្រឹមជាង200នោះបើតាមមើលអង្គការសន្ទុះប្រាក់ឈ្នួលដែលយើងហៅថាអង់គ្លេសថា wageindicator.org នឹងគឺកាលពីឆ្នាំ2016នឹងរកឃើញរបាយការណ៍ស្រាវជ្រាវរបស់ខ្លួននឹងបញ្ជាក់ទៅហើយថាប្រាក់បៀវត្សប្រាក់គោលរបស់កម្មករម្នាក់ម្នាក់ហ្នឹងមិនគួរក្រោម200ដុល្លារទេបើក្រោមហ្នឹងគឺមិនអាចនឹងទប់ទល់ជីវភាពនិងអតិផរណាឬក៏ថ្លៃចាយវាអីសពសារពើនឹងបានទេហ្នឹងតាំងពី2016មកម្លេះឥឡូវវាផ្លាច់ទៅហើយខ្ញុំងាកមកចំណុចនេះវិញនៅពេលដែលមានបញ្ហាអត់សូវមានសង្ឃឹមនៅក្នុងការយកបញ្ហាប្រយោជន៍កម្មករដើម្បីដោះស្រាយបានវាធ្លាក់ចូលជាមួយនឹងស្ថានភាពកំពុងតែពេលគ្រោះទៅហើយស្ថានភាពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យកំពុងតែរងការរិះគន់ខ្លាំងណាស់ពីសហគមន៍អន្តរជាតិជាពិសេសអាមេរិកនិង EU ហើយ EU នៅពេលដែលក៏ដូចអាមេរិកដែរចុះកិច្ចសន្យាកិច្ចព្រមព្រៀងនៅក្នុងការទិញផលិតផលវិជ្ជាភ័ណ្ឌពីកម្ពុជាឬទំនិញអនុគ្រោះពន្ធនឹងគឺចងកាតព្វកិច្ចមួយក្នុងការគោរពសិទ្ធិកម្មករនិងប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនឹងដែរតើនៅពេលដែលសហជីពលោកមានបញ្ហាបែបនេះតើលោកខ្វល់បារម្ភទេថាវារឹតតែធ្វើឲ្យស្ថានភាពនឹងលំបាកដែលធ្វើឲ្យ EU នឹងរឹតតែអាចនឹងទៅរកការដកតនកម្មអីយ៉ាងណានោះតើការបារម្ភនឹងមានកម្រិតខ្ពស់ទេបាទយើងមានការបារម្ភខ្ពស់ជុំវិញបញ្ហានឹងដែលដូចខ្ញុំបានលើកឡើងចឹងច្បាប់ស្ដីពីប្រាក់ឈ្នួលនឹងវាត្រូវចងជាសហជីពដែលអាចរៀបច្បាប់សហជីពទៅត្រូវបានរឹតបន្តឹងសេរីភាពក្នុងការចងក្រងសហជីពហើយបញ្ហាទាំងអស់នឹងហើយដែលជាបញ្ហាអត់ខាង ILO ក៏ដូចជាខាងអ្នកបញ្ជាទិញបានពិនិត្យឃើញឬគេបានលើកជាអនុសាសន៍ឲ្យក្រានទៅសុំការងារនឹងធ្វើការកែលម្អច្បាប់ស្តីពីសក្តិភពផងដែរប៉ុន្តែគណៈថាខាងទៅសុំការងារអមមិនបានចុះអនុសាសន៍របស់ ILO ក៏ដូចជាសក្តិភពប្រជាហើយនឹងអាចខាងសក្តិភពអឺរ៉ុបយកមកធ្វើការកែលម្អដើម្បីបើកលំហឲ្យមានសេរីភាពសក្តិក្នុងការការពារកម្មករនោះទេបាទហើយយើងមានការព្រួយបារម្ភខ្លាំងទាក់ទងទៅនឹងអនាគតសក្តិភពដែលមានការកដាលអេក្រិចវានឹងបាត់រលាយបាត់ដោយសារតែច្បាប់នឹងត្រូវបានរឹតបន្តឹងហើយវាប្រឆាំងទៅនឹងការអនុសញ្ញា ILO ផងដែរច្បាប់ទៅនឹងបាត់អាសំណួរចុងក្រោយលោករងឈុនតើនៅពេលអញ្ចឹងសហជីពរបស់លោកនឹងខ្លាយទៅជាមតិភាពតិចតើហើយដែលប្រគួតប្រជែងជាមួយនឹងសហជីពដែលគ្រប់គ្រងតកែក៏ដូចជារដ្ឋាភិបាលអញ្ចឹងសំឡេងនឹងអាចលំបាកខ្លាំងណាស់ហើយតើលោកនឹងធ្វើអ្វីទៀតទៅមុខទៀតតើអាចជាការសរសេរជាលិខិតទៅខាង EU ឬក៏អ្នកទិញដែរទេដើម្បីរៀបរាប់ពីបញ្ហាដែលជាកង្វល់នេះបាទបបីមានការជាទៀតបែបមួយដោយសម្រាប់សហជីពតែនេះកដាលហើយយើងប្រកាន់ជំហររងមាំទៅតែខិតខំរកគ្រប់មធ្យោបាយទាំងអស់ដើម្បីការពារនៅផលប្រយោជន៍របស់បងប្អូនកម្មករកម្មការិនីហើយខ្ញុំមកកត់ថានឹងមានការចូលរួមពីបងប្អូនកម្មករកម្មការិនីហើយនឹងស
ាគមន៍ដែលជាដៃគូអន្តរជាតិក៏ដូចជា ILO ហើយនិងសហគមន៍អឺរ៉ុបនឹងជួយអន្តរកម្មតាក់ទងអំពីការលំហសេរីភាពសហគមន៍ថៃយើងដែលជាម្ចាស់ស្រុកយើងនឹងខិតខំបន្តឯងដើម្បីធ្វើម៉េចឲ្យមានការកែលម្អច្បាប់សហគមន៍ពេញឡើងវិញបាទអរសូមអរគុណលោករងឈុនបាទសូមជម្រាបលាបាទសូមអរគុណសូមជម្រាបលាបាទបាទលោកអ្នកនាងជាទីមេត្រីមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាហៅកាត់ថា CCHR អំពាវនាវឲ្យរដ្ឋាភិបាលនិងស្ថាប័នដែលមានសមត្ថកិច្ចពាក់ព័ន្ធពិនិត្យឡើងវិញពីគោលនយោបាយជំនួយផ្នែកច្បាប់និងការប្រតិបត្តិទាំងឡាយដើម្បីធានាថាស្ត្រីបានទទួលនូវការជំនុំជម្រះដោយយុត្តិធម៌ប្រតិបត្តិព័ត៌មានរបស់ CCHR ស្ដីពីសិទ្ធិទទួលបានការជំនុំជម្រះដោយយុត្តិធម៌សម្រាប់ស្ត្រីចេញផ្សាយសម្រាប់ខែសីហានេះក៏រកឃើញថាស្ត្រីបានប្រឈមទៅនឹងបញ្ហាក្នុងប្រព័ន្ធយុត្តិធម៌នៅកម្ពុជានិងជាពិសេសគឺសភាពស្មើគ្នាចំពោះមុខច្បាប់ការឃុំខ្លួនបណ្ដោះអាសន្ននិងការចោទប្រកាន់ទៅលើហិង្សា gender ជាដើមរបាយការណ៍ដដែលបង្ហាញថាកង្វះមេធាវីបានប៉ះពាល់ដល់ស្ត្រីមកពីតាមសហគមន៍ដាច់ស្រយាលធ្វើឲ្យពួកគាត់បាត់បង់សិទ្ធិមួយចំនួនដោយពុំមានការពន្យល់ប្រាប់ដូចជាសិទ្ធិមានវត្តមានចំពោះមុខតុលាការការសន្និមត់ជាមុនថាគ្មានទោសនិងសិទ្ធិនៅស្ងៀមមិនតបតជាដើមនៅក្នុងដំណាក់កាលឃុំខ្លួនបណ្ដោះអាសន្នដែលតុលាការត្រូវពិចារណាថាគួរឃុំខ្លួនឬក៏ឲ្យនៅក្រៅឃុំនោះជនជាប់ចោតជាស្ត្រីស្ទើរតែទាំងអស់ត្រូវបានឃុំខ្លួនបណ្ដោះអាសន្នករណីនេះគឺមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាមើលឃើញថាស្ត្រីជាពិសេសស្ត្រីមានផ្ទៃពោះនិងម្ដាយនឹងខ្លាយជាអ្នកដែលងាយរងគ្រោះគឺដោយសារតែឃុំខ្លួនដែលមិនបានពិចារណាអំពីស្ថានភាពរបស់ពួកគាត់ដោយម្ដាយត្រូវបំបែកពីកូនឬតកនៅពេលដែលកូនរស់នៅជាមួយម្ដាយក្នុងពន្ធនាគារនឹងអាចងាយនឹងរងផលប៉ះពាល់ទាំងផ្លូវកាយនិងផ្លូវអារម្មណ៍នៅក្នុងដំណាក់កាលជំនុំជម្រះវិញ CCHR រកឃើញថាដោយសារតែចំនួនស្ត្រីដែលបំពេញការងារក្នុងប្រព័ន្ធយុតិធធមានចំនួនតិចតួចបំផុតនោះបានធ្វើឲ្យផលប៉ះពាល់ខ្លាំងទៅលើជនជាប់ចោតជនរងគ្រោះនិងសាក់សីដែលជាស្ត្រីព្រមទាំងបានធ្វើឲ្យមានបរិយាកាសអាប់អួរដល់ជនរងគ្រោះនៅក្រោយការរំលោភបំពានឬក៏អំពើហិង្សាផ្លូវភេទដែលជាញឹកញាប់ត្រូវទទួលរងការបាក់ស្បាតឬក៏ស្ដីបន្ទោសម្ដងទៀតCCHR ស្នើដល់ភាគីពាក់ព័ន្ធឲ្យធានាថាស្ត្រីត្រូវតែទទួលបានភាពស្មើគ្នាដោយយុត្តិធម៌នៅក្នុងការទទួលបានជំនួយពីមេធាវីប្រកបដោយប្រសិទ្ធភាពស្របគ្នានឹងពេលនោះដែរក្រសួងមហាផ្ទៃក៏គួរតែយកគំរូល្អពីសាលាក្តីកាត់ទោសអតីតមេដឹកនាំខ្មែរក្រហមនៅក្នុងការការពារសាក់សីនិងជនរងគ្រោះហើយក៏ត្រូវតែផ្ដោតទៅលើកិច្ចការពារឯកជនភាពរបស់ជនរងគ្រោះដោយអំពើហិង្សា gender ព្រមជាមួយគ្នានេះដែរក៏ត្រូវបំពេញសមត្ថភាពមន្ត្រីតុលាការឲ្យបានគ្រប់គ្រាន់លើបញ្ហាជាក់លាក់ទាក់ទងទៅនឹង gender នេះបាទលោកអ្នកនាងជាទីមេត្រីសង្គមស៊ីវិលនិងមេធាវីដែលធ្លាប់តែបានស្រាវជ្រាវការពារក្តីឲ្យគ្រូពេទ្យយ៉ែមជ្រិនជលថាក្រសួងសុខាភិបាលក៏គួរតែមានចំណែកនៅក្នុងការទទួលខុសត្រូវក្នុងករណីឆ្លងមេរោគអេដស៍នៅឯឃុំរកាស្រុកសង្កែខេត្តបាត់ដំបងកាលពីអំឡុងឆ្នាំ1996ដល់ឆ្នាំ2014ការយល់ឃើញនេះក៏បន្ទាប់ពីតុលាការកំពូលបានបើកសវនាការករណីគ្រូពេទ្យយ៉ែមជ្រិនចម្លងមេរោគអេដស៍កាលពីថ្ងៃទី8ខែសីហាម្សិលមិញនេះប្រធានក្រុមជំនុំជម្រះនៃតុលាការកំពូលលោកចក្រមសឹងបញ្ញវុធកាលពីថ្ងៃទី8ខែសីហាបានសម្រេចលើកពេលសវនាការសំណុំរឿងគ្រូពេទ្យយ៉ែមជ្រិននេះដែលបានចម្លងមេរោគអេដស៍ទៅអ្នកភូមិនៅឃុំរកាស្រុកសង្កែនោះជិត300អ្នកឯណោះដោយសារតែគ្មានមេធាវីនិងអវត្តមានជនជាប់ចោតអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកសឹងសានករណីយល់ថាករណីគ្រូពេទ្យយ៉ែមជ្រិននៅភូមិនៅជាដែលចម្លងមេរោគអេដស៍អ្នកភូមិគឺជាកំហុសរួមរបស់គ្រូពេទ្យយ៉ែមជ្រិននឹងវិស័យសុខាភិបាលលោកសង្សានករណីយល់ថាដោយសារតែពលរដ្ឋនៅឃុំរកាខ្លះមិនមានជំនឿទៅលើមជ្ឈមណ្ឌលសុខភាពឃុំរកាទើបបានទៅទទួលយកសេវាព្យាបាលរបស់គ្រូពេទ្យយ៉ែមជ្រិនដែលបណ្ដាលឲ្យមានការចម្លងមេរោគអេដស៍ដ៏ច្រើនសន្ធឹកសន្ធាប់បែបនេះអាស៊ីសេរីមិនអាចសុំការបំភ្លឺពីអ្នកនាំពាក្យក្រសួងសុខាភិបាលលោកលីសវណ្ណបានទេនៅថ្ងៃទី9ខែសីហានេះដោយសារមិនលើកទូរស័ព្ទក៏ប៉ុន្តែប្រធានមណ្ឌលសុខភាពឃុំរកាលោកបេសៀងសអសំទោសបេពេងសក៏ត្រូវបានសាព័ត៌មានក្នុងស្រុកស្រង់សម្ដីថាអ្នកផ្ទុកមេរោគអេដស៍នៅឃុំរកាតែងតែមកទទួលថ្នាំព្យាបាលជីវិតជាប្រចាំដោយពួកគេត្រូវលេបជាប្រចាំថ្ងៃលោកថាអ្នកដែលប្រើថ្នាំបានត្រឹមត្រូវមានសុខភាពល្អដដែលសាលាដំបងខេត្តបាត់ដំបងកាលពីថ្ងៃទី3ខែធ្នូឆ្នាំ2015បានប្រកាសសាលក្រមសម្រាប់ផ្ដន្ទាទោសគ្រូពេទ្យដែលចាក់ថ្នាំតាមភូមិឈ្មោះថាយ៉ែមជ្រិននេះដាក់ពន្ធនាគារ25ឆ្នាំ
ពិន័យប្រាក់5លានរៀលចូលថាវិការរដ្ឋក្រោមបាត់ចោតចំនួន2សំទុះ3បាត់ល្មើសគឺលើកបើកកន្លែងពិគ្រោះព្យាបាលជំងឺដោយគ្មានការអនុញ្ញាតពីក្រសួងសុខាភិបាលបាត់ចម្លងមេរោគអេដស៍ទៅអ្នកដទៃដោយចេតនានិងបាត់ទរណកម្មដែលមានស្ថានទម្ងន់ទោសដោយសារតែមរណភាពនៃជនរងគ្រោះពលរដ្ឋនៅឃុំរការស្រុកសង្កែខេត្តបាត់ដំបងនឹងធ្លាប់ស្នើឲ្យរដ្ឋាភិបាលយកចិត្តទុកដាក់ជួយការពារអ្នកភូមិនៅក្នុងភូមិព្រោះពួកគាត់មិនអាចទៅរកការងារធ្វើនៅប្រទេសថៃបានដោយការពីមុនទេស្នើឲ្យរដ្ឋាភិបាលរកការងារនៅក្នុងភូមិនិងពួកគាត់មិនអាចចាក់ចេញពីភូមិទៅរកការងារក្រៅត្រូវណាមួយត្រូវបើកឋានជារៀងរាល់ថ្ងៃនិងរងការរើសអើងទៀតផងបលននាងកញ្ញាជាទីមេត្រីលោកនាងទើបបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកខ្ញុំបាទមួងណារ៉េតព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអាស៊ីសេរីសូមជូនពលននាងនិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា